្ញុំគណៈអធិបតីសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គស្ទីគ្រប់ស្ការៈមានលើសូមនមស្ការចំពោះព្រះមហាថេរទាំងពីរព្រះអង្គដែលបាននិមន្តចូលរួមក្នុងកម្មវិធីផ្សាយបន្តផ្ទាល់សម្រាប់រាត្រីថ្ងៃទី10នៅសហរដ្ឋអាមេរិកឆ្នាំខែកុម្ភៈឆ្នាំ2019នេះខ្ញុំគណៈបានឱកាសដើម្បីនឹងធ្វើការសម្របសម្រួលធ្វើការពិភាក្សាជុំវិញប្រធានបទកសិកររងគ្រោះព្រោះហ៊ុនសែនផ្ដាច់ការហើយកម្មវិធីផ្សាយរបស់យើងនៅពេលនេះមានប្រវត្តិមានរបស់ប្តីប្រគុណសង្កបាឡូខឹមប៊ុនណានិងប្តីប្រគុណថេតធម្មរស់ប៊ុនថនបេចារតការវត្តបាញើនៃប្រទេសប្រាំងមុននឹងធ្វើការចាប់ដើមពិភាក្សាជុំវិញកសិកររងគ្រោះប្រហ៊ុនសែនផ្ដាច់ការខ្ញុំគណៈអាត្មាសូមធ្វើការទាញចំណាប់អារម្មណ៍ជុំវិញតម្រូវការរបស់សហគមន៍អឺរ៉ុបដែលចង់ឲ្យរដ្ឋាភិបាលដៃគូដែលបានប្រើប្រាស់ទីផ្សារសហគមន៍អឺរ៉ុបធ្វើការគោរពទៅតាមគោលការណ៍អវយវ័យទាំងអស់លើកលែងតែអាវុធគោលការណ៍អវយវ័យទាំងអស់លើកលែងតែអាវុធនេះគឺសហគមន៍អឺរ៉ុបបានដាក់ទៅលើប្រទេសដៃគូភាគីដៃគូទាំងឡាយណាដែលបានប្រើប្រាស់ទីផ្សារនៅសហគមន៍អឺរ៉ុបគឺត្រូវតែគោរពទៅតាមលក្ខខណ្ឌដែលសហគមន៍អឺរ៉ុបគេត្រូវការប្រកបណាស់គោលបំណងនៃការរៀបចំផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធហៅកាត់ថា EBA នៅពេលនេះគឺចង់ជួយប្រទេសដែលកំពុងអភិវឌ្ឍឬក៏មានការអភិវឌ្ឍតិចតួចជាភាសាអង់គ្លេសគេហៅថា Least Development Country ឬក៏គេហៅអសកាត់ថា LCD LCD បើតាមយើងមើលឃើញប្រទេសដែលបានទទួលការអនុគ្រោះពន្ធមានវិសាលភាពធំទូលំទូលាយជាងគេហើយស្រួលផ្ដល់ឱកាសយ៉ាងពេញលេញបំផុតគឺប្រទេសកម្ពុជាយើងឃើញថាផលវិបាកកាលពីប្រទេសកម្ពុជាទទួលបានប្រព័ន្ធអនុគ្រោះពន្ធពីសហគមន៍អឺរ៉ុបរដ្ឋាភិបាលនិងអ្នកជំនួញខាងនាំអង្គការទៅសហគមន៍អឺរ៉ុបនាំមិនបានពេញផងហើយចុះត្រឹមដល់ពេលដែលសហគមន៍អឺរ៉ុបបានចាប់ផ្ដើមរៀបចំដំណើរការដកប្រព័ន្ធអនុគ្រោះពន្ធវិញនោះតើនឹងមានលទ្ធភាពឯណាសម្រាប់ការនាំចូលឲ្យបានពេញលេញពីព្រោះពេលដែលគេផ្ដល់ការអនុគ្រោះពន្ធឲ្យនាំចូលពេញលេញរដ្ឋាភិបាលខ្មែរយើងមិនមានលទ្ធភាពនាំចូលផងចុះដល់ពេលរដ្ឋាភិបាលគេដកពន្ធគេដកប្រព័ន្ធអនុគ្រោះពន្ធតើពួកគាត់អាចមានលទ្ធភាពនាំចូលដោយវិធីណាទៅអញ្ចឹងយើងលើឃើញថាបញ្ហាប្រឈមធំជាងគេគឺកសិករមិនមែនអ្នកកាន់អំណាចមិនមែនរដ្ឋាភិបាលហ៊ុនសែនទេគឺពួកកសិករកម្ពុជាជាអ្នករងគ្រោះដោយផ្ទាល់ហើយយើងឃើញថាអវីដែលសហគមន៍អឺរ៉ុបបានចេញជាអូសានាវ៉ាត6ខែមុនគឺគេទុកពេលវេលាឲ្យត្រឹមថ្ងៃទី3ខែមីនាហើយឥឡូវមិនទាន់ដល់អូសានាវ៉ាតរបស់គេផងសហគមន៍អឺរ៉ុបបែជាបានចាប់ផ្ដើមចាត់វិធានការយ៉ាងលឿនគឺនៅថ្ងៃទី11ខែកុម្ភៈសហគមន៍អឺរ៉ុបបានចាប់ផ្ដើមគេហៅ London Procedure for the Suspension of EBA អញ្ចឹងមានន័យថាគេចាប់ផ្ដើមដំណើរការនីតិវិធីពលិតមើលទៅលើការដកប្រព័ន្ធអនុគ្រោះពន្ធហើយក្នុងកថាខណ្ឌចុងក្រោយនៃ
សេចក្តីថ្លែងការណ៍របស់សហគមន៍អឺរ៉ុបគឺគេនៅមានឱកាសហើយគេនៅបើកចិត្តចំហសម្រាប់ការជជែកគ្នាក្នុងនាមជាដៃគូជាមួយនឹងរដ្ឋាភិបាលកម្ពុជាហើយអ្វីដែលសហគមន៍អឺរ៉ុបនៅតែបើកបេះដូងចំហទូលាយអាចរដ្ឋាភិបាលក្រុងភ្នំពេញយល់ច្រឡំដោយសារឃើញទង្វើរបស់សហគមន៍អឺរ៉ុបនៅធ្វើទង្វើមួយដែលអាចអោយហ៊ុនសែនជឿបានថាសហគមន៍អឺរ៉ុបមិនហ៊ានបកប្រព័ន្ធអនុគ្រោះពន្ធពីព្រោះលើឃើញថារដ្ឋាភិបាលហ៊ុនសែនដើរលើផ្លូវត្រូវហើយបានកែតម្រង់ខ្លះនេះគឺជាការយល់ច្រឡំមួយយ៉ាងធំរបស់ពួកកណ្ដាលអំណាចក្រុងភ្នំពេញមួយច្រឡំត្រង់ថាអង្គការសង្គមស៊ីវិលនៅទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីសហគមន៍អឺរ៉ុបប៉ុន្តែមិនបានទទួលការគាំទ្រពេញទំហឹងពីរដ្ឋាភិបាលទៅលើរដ្ឋាភិបាលរបស់លោកហ៊ុនសែនទេអង្គការសង្គមស៊ីវិលនៅមានលទ្ធភាពទទួលជំនួយបានទទួលជំនួយបានពីសហគមន៍អឺរ៉ុបហើយប្រហែលជាហ៊ុនសែនយល់ច្រឡំថាសហគមន៍អឺរ៉ុបមិនហ៊ានដាក់សម្ពាធនិងមិនហ៊ានបោកប្រព័ន្ធអនុគ្រោះពន្ធទេពីព្រោះលើឃើញថាសហគមន៍អឺរ៉ុបនៅតែហ៊ានផ្ដល់ជំនួយឲ្យអង្គការសង្គមស៊ីវិលដែលជាផ្នែកជំនោះរបស់រដ្ឋាភិបាលចំណុចនេះអាចជាការយល់ច្រឡំមួយធំរបស់លោកហ៊ុនសែនដូច្នេះខ្ញុំគណៈអាត្មាសូមពិតប្រគិនដោយប្រកាសរណារបស់គុណម្ចាស់នឹងជួនជាពលរដ្ឋដល់ញាតិញោមថានេះមិនមែនអឺរ៉ុបខ្លាចមិនហ៊ានបោកប្រព័ន្ធអនុគ្រោះពន្ធទេប៉ុន្តែផ្ទុយទៅវិញគេបានលើឃើញច្បាស់ថាអង្គការសង្គមស៊ីវិលធ្វើការផ្ដល់ផលប្រយោជន៍ដោយផ្ទាល់ទៅដល់សហគមន៍តបលប្រជាពលរដ្ឋខ្មែរទើបគេនៅបន្តផ្ដល់ជំនួយឲ្យតតែគេបានរៀបចំផ្ដាច់មិនមែនត្រឹមតែប្រព័ន្ធអនុគ្រោះពន្ធទេគឺផ្ដាច់ជំនួយទៅលើជំនួយបច្ចេកទេសទៅលើអង្គភាពរដ្ឋាភិបាលចំណែនពូដូច្នេះយើងមានការព្រួយបារម្ភណាស់បើសិនជាប្រព័ន្ធអនុគ្រោះពន្ធត្រូវបានផ្ដាច់ហើយយើងមើលឃើញថាជំហាននៃការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធប្រកបណាស់នឹងអាចកើតមានបើយើងមើលឃើញក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិថ្ងៃទី16វិច្ឆិកាឆ្នាំ2017សហគមន៍អឺរ៉ុបបានធ្វើការសម្របសម្រួលជំហានទី1គឺបញ្ជូនបេសកជនពិសេសមកកាន់ព្រះរាជាណាចក្រកម្ពុជាដើម្បីនឹងធ្វើការសម្របសម្រួលអយរដ្ឋាភិបាលស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សផ្ដល់ឱកាសឲ្យមានគណៈបក្សនយោបាយចូលរួមប្រកួតប្រជែងឲ្យបានពេញលេញប៉ុន្តែ6ខែក្រោយមកគណៈបកប្រជាជនក៏មិនបានកែតម្រង់គេចេញសេចក្តីថ្លែងការណ៍មួយទៀតចេញសេចក្តីថ្លែងការណ៍មួយទៀតទុកពេលឲ្យ6ខែឲ្យគណៈបកកម្មាធិការធ្វើការកែតម្រង់អញ្ចឹងក្រោយពីការបោះឆ្នោតរួចបរិបូរគណៈបកប្រជាជនបានធ្វើការកែតម្រង់ខ្លះគឺបោះលែងសង្គមស៊ីវិលនិងអ្នកទោសមនសិការពីពន្ធនាគារជាង20នាក់សហគមន៍អឺរ៉ុបបានស្វាគមន៍ចំពោះភាពវិជ្ជមាននៃការផ្ដល់លទ្ធភាពអយសហគមន៍ជាពិសេសអយអង្គការសង្គមស៊ីវិលធ្វើការបានពេញលេញហើយសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកក៏បានថ្លែងអំណរអគុណខ្លះដែរទៅលើការបន្ធូរបន្ថយអយអង្គការសង្គមស៊ីវិលសហជីពនិងប្រព័ន្ធផ្សព្វផ្សាយអាចធ្វើការផ្សព្វផ្សាយបានពេញលេញប៉ុន្តែសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកនៅពង្រឹងការព្រួយបារម្ភត្រង់ថារដ្ឋាភិបាលនៅតែធ្វើការសូត្រអង្កេតចាប់អារម្មណ៍ទៅលើបុគ្គលទាំងឡាយណាដែលហ៊ានធ្វើការរិះគន់ទៅលើរបបដឹកនាំក្រុងភ្នំពេញមិនត្រឹមតែប៉ុណ្ណោះរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានចេញជាសេចក្តីណែនាំមិនអោយហៅរបបក្រុងភ្នំពេញនិងមិនអោយហៅរបបហ៊ុនសែន
អយអ្នកសាព័ត៌មាននិយាយថារដ្ឋាភិបាលស្របច្បាប់របស់រាជរដ្ឋាភិបាលនៃប្រទេសជាតិកម្ពុជាអ្នកសាព័ត៌មានទាំងឡាយណាដែលហ៊ានហៅថារបបហ៊ុនសែនឬក៏របបក្រុងភ្នំពេញប្រឈមមុខនឹងផ្លូវច្បាប់ដូច្នេះពន្ធុមួយបន្ទៅមួយដោយសហគមន៍អឺរ៉ុបមើលឃើញទិដ្ឋភាពទាំងអស់នេះហើយទើបសហគមន៍អឺរ៉ុបចាប់ផ្ដើមផ្ដល់អូសានាវ៉ាត់ត្រឹមមួយឆ្នាំគឺ12ខែឥឡូវមកដល់10ខែបានកន្លងឥឡូវនេះ5ខែបានកន្លងផុតទៅហើយគឺម្សិលពេល6ខែតទៅទៀតហើយគេមិនទាន់ដល់អូសានាវ៉ាត់6ខែនេះជំនាញទី1ផងគេចាប់ផ្ដើមចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី11កុម្ភៈកាលពីម្សិលមិញដែលយើងរៀបពីនៅអាស៊ីកាលពីម្សិលមិញព្រឹកម្សិលមិញគេបានចេញសេចក្តីថ្លែងការណ៍រួចទៅហើយថាចាប់ផ្ដើមដំណើរការធ្វើនីតិវិធីដើម្បីនឹងឈានទៅរកការបញ្ចប់ប្រព័ន្ធអនុគ្រោះពន្ធដូច្នេះចំណុចទាំងអស់នេះហើយគឺជាការប្រយុទ្ធបរំនឹងជាផលប៉ះពាល់ដល់កសិករកម្ពុជាអ្នកទទួលបានផលគឺពួកកណ្ដាលអំណាចអ្នកអាចបន្តអំណាចបានបន្តមួយរយៈទៀតគឺក្រុមបដិការតែជួនជាតិខេមរៈមួយនគរជាអ្នកឈរទទួលនៅអំពើអយុត្តិធម៌និងបញ្ហាជីវភាពសុភមង្គលប្រចាំគ្រួសារដោយសារអំពើអយុត្តិធម៌ដែលរបបបដិការនេះបានធ្វើដូច្នេះហើយបានប្រធានបទនេះការជជែកពិភាក្សាគ្នាជាមួយនឹងប្រករណីទាំង3ព្រះអង្គនៅពេលនេះគឺជជែកគ្នាជុំវិញបញ្ហាហ៊ុនសែនកសិកររួមគ្រោះព្រោះហ៊ុនសែនបដិការត្រង់នេះខ្ញុំកណាថ្មាសូមប្រគេននឹងជូនឲ្យញាតិញោមតាមដានមើលរូបភាពច្បាស់ដែលអ្វីដែលសហគមន៍អឺរ៉ុបគេចង់បានគឺចង់ឃើញជីវភាពធូរធាររបស់កសិករហើយការចង់បានរបស់សហគមន៍អឺរ៉ុបទី2គឺចង់ឃើញរដ្ឋាភិបាលខ្មែរបើសិទ្ធិទលាយដល់អ្នកសារព័ត៌មានទី3គឺចង់ឃើញការប្រកួតប្រជែងនយោបាយក្នុងសមរភូមិនិងទីលានប្រជាធិបតេយ្យឲ្យស្មើភាពគ្នាទី3គឺទី4គឺគេចង់ឃើញរបបនយោបាយដែលគោរពគោលការណ៍សិទ្ធិមនុស្សជាគោលតាមសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិទី5គឺចង់ឃើញរដ្ឋាភិបាលធ្វើការប្រកបទៅដោយគណនេយ្យភាពនិងអភិបាលកិច្ចល្អទាំងអស់នេះបើសិនជារដ្ឋាភិបាលធ្វើអំពើទាំងអស់នេះវាជាអំពើបុណ្យហើយវាបានផលទៅដល់ប្រជាពលរដ្ឋខ្មែរវាបានផលទៅលើបើជួនជាតិខ្មែរទូទាំងប្រទេសប៉ុន្តែបរិថាបានមិនបានចាប់ដើមធ្វើចំណុចនេះទេអាចប្រជាធម៌មិនមានប្រជាត្រឹមតែហ៊ុនសែនបាត់អំណាចនៅក្នុងពេលដ៏ខ្លីខាងមុខទេគឺធ្វើឲ្យប្រជាពលរដ្ឋខ្មែរប្រឈមនឹងបញ្ហាសេដ្ឋកិច្ចនេះគឺជាប្រធានបទមួយដែលយើងកំពុងតែធ្វើការចាប់អារម្មណ៍ខ្ញុំកណាថ្មាសូមវិប្រគមពលរលានេះទៅដល់ប្រដីប្រគុណថេតធម៌របស់បន្ថនបងជួយធ្វើចំណាប់អារម្មណ៍ជុំវិញសម្ពាធរបស់សហគមន៍អឺរ៉ុបនេះតើអាចធ្វើឲ្យហ៊ុនសែនពិចារណាវិលមកកែតម្រង់ស្ដារលទ្ធិប្រជាធិបតេយ្យទេឬក៏តើហ៊ុនសែនពេលណាបានឈប់យល់ច្រឡំថាសហគមន៍អឺរ៉ុបគ្រាន់តែប្រមានឲ្យមានចាត់វិធានការដូចជាការនិយាយរបស់គិតនៅឯទីក្រុងតូក្យូប្រទេសជប៉ុនពេលដែលគិតធ្វើដំណើរទៅជួបនាយករដ្ឋមន្ត្រីស៊ីនសូអាបេនៅពេលនោះគិតថាសម្ពាធនឹងតុលាការមិនមានអ្វីចម្លែកទេព្រោះគាត់ធ្លាប់ជួបច្រើនដងហើយតើគាត់អាចនៅយល់ច្រឡំថាសហគមន៍អឺរ៉ុបព្រមតែធ្វើលីងលីងទៅមានគាត់ទេសូមរដ្ឋនិមន្តដែលបគុណថេតធម្មរុបន្ថនកណ្ដាលម្ចាស់សូមបញ្ញគុំចំពោះប្រតិរានធរៈគ្រប់ព្រះអង្គជម្រើសក៏យោងញាតពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់ការផ្សាយនេះឱកាសថ្ងៃនេះខ្ញុំសូមអាត្មាសូមចូលរួមបកស្រាយតាមការយល់ឃើញតាមការមើលឃើញរបស់ខ្ញុំកណ្ដាលអាត្មាភាពតាមនឹងប្រធានបទដែលថា
កសិកររងគ្រោះព្រោះពន្តែនបដិការក្រុមតាប្រធានបទនេះគឺវាបានបង្ហាញនៃច្បាស់លាស់ណាស់បើយើងមើលពីប្រវត្តិនៃការសម្រេចចិត្តរបស់សហភាពអឺរ៉ុបក៏ដូចជាប្រវត្តិដែលបានកើតមានព្រឹត្តិការណ៍ដែលបានកើតមាននៅក្នុងសង្គមខ្មែរយើងតាក់ទងទៅនឹងរឿងការបំបត្តិសិទ្ធិសេរីភាពបំផ្លាញឆន្ទៈរបស់ប្រជាពលរដ្ឋហើយការរកពំពៀនសិទ្ធិនយោបាយមកលើអ្នកនយោបាយដែលតំណាងឆន្ទៈបាយពលរដ្ឋនេះឱកាសថ្ងៃនេះហើយបើយើងមើលពីគោលការណ៍របស់សហភាពអឺរ៉ុបដែលគេផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទៅដល់ស្រុកខ្មែរយើងនឹងដោយផ្ដល់ជាសំខាន់គោលការណ៍ប្រជាធិបតេយ្យដែរអមត្រកខ្មែរយើងតាមរបបជាតិសកលដល់ការពូជការសម្បត្តិចិត្តដូចនេះខ្ញុំកណាពេលឲ្យបានទទួលព័ត៌មានពីរឿងការជួការអនុគ្រោះពន្ធនេះគឺខ្ញុំកណាមានការសោកស្ដាយហើយចូលរួមចំណែកព្រួយបារម្ភចំពោះជោគវាសនាជាតិរបស់យើងដែលអាចធ្លាក់ចូលទៅក្នុងរបបផ្ដាច់ការដោយតែហ៊ុនសែនខ្លោចធ្វើកន្លងមកមិនទីហើយមួយទៀតគឺថាភាពក្រីក្រដែលនឹងកើតមានចំពោះជនរួមជាតិប្រជាបរតតនឹងកើតមានពិតប្រាកដបើសិនជាហ៊ុនសែននៅតែយល់ច្រឡំនោះហើយហានិភ័យមួយទៀតគឺថាទ្រព្យសម្បត្តិជាតិទុនធានធម្មជាតិមានប្រេងឈើរ៉ែក៏ដូចជាទុនធានជលផលដែលជាប្រត់លោកត្រូវរស់បាននោះក៏វាសំអាតដែរជំរុញអស់ដោយសារទាំងអស់នឹងហើយដែលកើតចេញមកពីការខ្វះមនសិការស្មារតីជាតិរបស់មេដឹកនាំដូច្នេះបើយើងពិនិត្យមើលសេចក្តីសម្រេចចិត្តរបស់រដ្ឋាភិបាលអឺរ៉ុបនៅថ្ងៃទី11នេះគឺថាប្រកាសណាស់ 100% គេនឹងផ្ដាច់ការអនុគ្រោះពន្ធដំណើរការនៃការផ្ដាច់អនុគ្រោះពន្ធនេះគឺគ្មានអីសង្ស័យទៀតទេដូច្នេះបើសិនជាមេដឹកនាំលោកហ៊ុនសែនពីផលប្រយោជន៍ជាតិហើយមានការឈឺចាប់ចំពោះភាពទុកលំបាករបស់ប្រជាពលរដ្ឋគឺគាត់ត្រូវតែថយក្រោយត្រូវតែទទួលស្គាល់ការពិតទទួលស្គាល់កំហុសខុសឆ្គងដែលគាត់បំផ្លាញឆន្ទៈប្រជាពលរដ្ឋបំផ្លាញគោលការណ៍ប្រជាធិបតេយ្យសម្បត្តិកិច្ចសន្យាអត្តលេខារបស់គាត់ជាមួយនឹងសហភាពអឺរ៉ុបនៅក្នុងពេលជាមួយនឹងប្រទេសអត្តលេខីជាដើមក្នុងពេលដែលគាត់ពិថាចុះអត្តលេខាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងគឺប្រកាសណាស់ព្រមរៀបចំប្រកខ្មែរតាមបែបប្រជាធិបតេយ្យហើយនេះជាបំណងប្រាថ្នារបស់សហភាពអឺរ៉ុបដែលគេចង់បានហើយរយៈពេលតាំងពីមានការបោះឆ្នោតលើកទី1ឆ្នាំ93មករហូតដល់ឥឡូវនេះខ្មែរយើងមិនមានប្រជាធិបតេយ្យពេញលេញទេគឺថាដែលធ្លាក់បំផុតនេះគឺក្នុងឆ្នាំ2017ហើយរហូតដល់ឥឡូវនេះគឺប្រ
គ្មានរបបប្រជាធិបតេយ្យទេនៅជារូបភាពយើងឃើញគ្រាន់តែឈ្មោះគ្រាន់តែផ្លាកតែប៉ុណ្្នឹងដូច្នេះបើគាត់នៅតែយល់ច្រឡំហើយនៅតែធ្វើប្រជាពិភពបំផុសព័ត៌មានថាកំហុសទាំងអស់ហ្នឹងនៅលើគណៈបកសង្គ្រោះជាតិកំហុសទាំងអស់ហ្នឹងមកពីអ្នកនយោបាយគណៈបកប្រឆាំងមានអាដាមសំរងស៊ីកម្មសខាជាដើមអាហ្នឹងគឺថាជាការគ្មានស្មារតីជាតិទេដោយក្នុងន័យថាស្វាទីបាយលៀបមន់ប្រពែកំហុសខ្លួនឯងប៉ុន្តែខំប្រឹងព្យាយាមស្ទប់ស្ាយឲ្យទម្លាក់កំហុសលើអ្នកដទៃហើយទម្លាក់កំហុសលើប្រជាបរតទីអើមនេះជាការស្ទប់ដៃជាការគិតពិចារណារបស់ខ្ញុំកូណាដូច្នេះហើយប្រជាបរតខ្មែររងគ្រោះគឺនៃជាតិរបស់យើងនឹងជួបខានិភ័យទៀតហើយគេនឹងដើរទៅមុខប្រទេសយើងដើរទៅក្រោយយើងវិលត្រឡប់ទៅរកដូចថាភាពហិនហោចខ្លោចផ្សាជាថ្មីទៀតហើយអ្វីដែលហិនហោចមែនតើនោះខ្ញុំកណាមមើលឃើញថារបបដែលជួបប្រទេសយើងនិយាយថ្មីនេះសម័យសម្ដេចមានបច្ចុប្បន្នមានអ្នកប្រឆាំងខ្លះដែរមានបំផិតបំភ័យប្រជាពិភពប្រជាប្រដ្ឋខ្លះដែរក៏ប៉ុន្តែធនធានធម្មជាតិបូរណភាពទឹកដីគឺនៅគង់វង្សហើយសម័យប៉ុលពតមានការបាក់តែមានការដូចថាផ្ដាច់ការប្រើប្រាស់ប្រជាប្រដ្ឋនឹងឲ្យរងទុក្ខវេទនាចូលចិនចូលយួនអីចឹងក៏ធនធានធម្មជាតិខ្មែរយើងប្រៃប្រសានៃទឹកបូរណភាពទឹកដីក៏នៅដែរប៉ុន្តែដល់ពីរបបលោកហ៊ុនសែនដឹកនាំនេះគឺបូរណភាពទឹកដីក៏ហិនហោចសម្បត្តិធនធានធម្មជាតិក៏ហិនហោចហើយរ៉ែស្អីស្អីទាំងអស់ក៏ហិនហោចហើយយើងមើលទៅឃើញដូចជារូបភាពវាថានគរកើតផ្លែកសប្បាយតែភ្នែកក្នុងចិត្តរំកំញាតញោមនេះជារូបភាពប្រជាពិភពមួយដែលមើលឃើញទៅអាគារខ្ពស់ខ្ពស់មើលឃើញទៅសត្វតែឡានសត្វតែម៉ូតូមើលឃើញទៅលេខថាភាពគឺខាក៏ប៉ុន្តែទាំងអស់ហ្នឹងវាបានចំណេញស្អីដល់ប្រជាពលរដ្ឋដែលប្រជាពលរដ្ឋតបថ្ងៃនេះគាត់អ្នកខ្លះអត់ទាន់មានប្រគុណអនាម័យប្រើទេចម្រើនបងនៅប្រើប្រាស់ប្រគុណព្រៃណាតាមកពោតតបោកអីអីចឹងចម្រើនបងហើយច្រើនមែនតើដែលមិនទាន់មានប្រគុណអនាម័យមិនទាន់មានទឹកស្អាតមិនទាន់មានភ្លើងនោះហើយយើងពួតថារីកចម្រើនត្រង់ចំណុចណាហើយបឹងបួរទលេស្រែចម្ការអីសុទ្ធតែបំពាក់បំពន់ដោយគ្រឿងពលទាំងអស់ចម្រើនបោហូបត្រីហូបសាច់បឹងទលេអីហ្នឹងក៏ត្រូវតែហូបកើតដូច្នេះហើយវាដូចថាគេបង្អួតរឿងឡានក៏មិនមែនជាឡានបកប្រជាបរតបង្អួតរឿងផ្ទះថ្មផ្ទះក្បឿងផ្ទះវិឡាក៏មិនមែនជាផ្ទះវិឡាផ្ទះក្បឿងរបស់ប្រជាបរតបង្អួតរឿងលុយរឿងស្អីអាគារខ្ពស់ខ្ពស់ហ្នឹងទាំងអស់ហ្នឹងមិនមែនជារបស់ប្រជាប្រដ្ឋទេហើយបើយើងចូលហានចូលស្អីស្អីហ្នឹងគឺថាសុទ្ធតែវារបស់ថៅកែចិនថៅកែយួនទាំងអស់ដូច្នេះហើយវាអត់បានផលអីទៅប្រជាប្រដ្ឋទេហើយវាបន្ថែមលើពីនោះទៀតនោះមាននៃមួយទៀតមន្ត្រីទេហ៊ានប៉ូលីសអីហ្នឹងបានគេថាលុបក្នុងអំណាចនៃទឹកប្រាក់ការទិញដូរទឹកចិត្តពុករលួយតែ
សោយទទួលសំណុកសំណែនអីពីផកែអីហ្នឹងចឹងហើយបានមានពាក្យមួយដែលខ្ញុំកណាផ្សាយជាមួយព្រះអង្គគ្រូនិនធិនរយៈពេលល្ងាចមិញនេះគឺថាអង្គបាវថៅកែទទួលអង្គបាវថៅកែក៏ប៉ុន្តែទួយឆ្កែខំសំងាយធូរអញ្ចឹងណាចឹងហើយខ្ញុំកណាសូមចាប់អារម្មណ៍ខ្លីៗថាប្រធានបទយើងហ្នឹងយើងដាក់មកហ្នឹងចំដំណងគឺថាដោយសារភាពអច្ឆរហ្នឹងហើយដែលទទួលបរិបទយើងក្នុងគ្រោះហើយធ្លាក់ទៅក្នុងដែលភាពខំហើយបាត់បង់ប្រភពចំណូលដ៏ធំដែលកើតចេញពីការអនុគ្រោះនឹងអាយណាសូមប្រទានប៉ុណ្ណឹងសិនព្រះអង្គគ្រូថ្វាយគុំគណៈអរប្រគុណប្តីប្រគុណថេតធម្មរបុនធនឥឡូវវិលមកខាងប្តីប្រគុណខមុនណាដែលព្រះអង្គមានវត្តមានចូលរួមក្នុងកម្មវិធីនេះដែរប៉ុន្តែមើលប្រភពរបស់ប្តីប្រគុណខមុនណាមិនឃើញទេមកដល់មុខនេះមិនដឹងជាអេរ៉ឺរ៉មេចលោកចេញទៅខាងណាវិញក៏មិនដឹងខ្ញុំកណាដូចមើលមិនឃើញប្រភពប្តីប្រគុណខមុនណាប្តីប្រគុណខមុនណានៅជាមួយខ្ញុំកណាទេបាទដោយសារអ៊ីនធឺណិតមើលទៅណាអូឥឡូវប្តីប្រគុណខមុនណាបានដាច់បាត់ទៅហើយមកដល់មុខនេះដាច់ប្តីប្រគុណខមុនណារហូតដល់ផ្ទៀងខ្មៅណហើយចង់សូមចម្រើនពរញាតញោមជនរួមជាតិសាជាថ្មីទៀតអ្វីដែលប្តីប្រគុណធេតធម្មរបុនធនបានប្រគេននិងជូនជាចំណាប់អារម្មណ៍គឺជាក្តីព្រួយបារម្ភរួមគ្នាបើសិនជាញាតញោមមើលឃើញបញ្ហាប្រឈមរបស់ជាតិយើងយើងមិនអាចនៅស្ងៀមយើងត្រូវតែចូលរួមជំរុញឲ្យហ៊ុនសែនកែតម្រង់យើងមើលឃើញចំណុចចុងក្រោយដែលអាចរុញឲ្យហ៊ុនសែនកែតម្រង់បានមិនមែនគណៈបកប្រឆាំងធ្វើការជំរុញតែមួយភាកទេមួយបកទេគឺត្រូវមានការចូលរួមច្រើនពីភាគីប្រជាពលរដ្ឋបើសិនជាភាគីប្រជាពលរដ្ឋចូលរួមយ៉ាងសស្រាក់សស្រាំដូចជាយើងទទួលបានលទ្ធផលស្រេចហើយករណីនៅខេត្តប្រសេនុមិនដំបូងអញ្ញាធោចោតប្រកាន់ថាមានក្រុមឱកាសនិយមឡើងមកបាញ់ប្រជាពលរដ្ឋឲ្យរងរបួសហើយក្រោយមកថាប្រជាពលរដ្ឋបតៃបតំកំភ្លើងរៀលកៃហើយក្រោយមកថាប្រជាពលរដ្ឋពួកអញ្ញាធោមិនបានបាញ់លើប្រជាពលរដ្ឋទេតែបាញ់ទៅលើក៏ប៉ុន្តែគ្រប់អស់កម្លាំងធ្លាក់មកវិញទៅត្រូវប្រជាពលរដ្ឋអញ្ញាធោបានយកនេះដោះសារគ្រប់បែបយ៉ាងក៏ប៉ុន្តែដោយសារកម្លាំងនេះការចូលរួមចែកអំលែកព័ត៌មានតាមប្រព័ន្ធបណ្ដាញសង្គម Facebook យ៉ាងសស្រាក់ស្រាំទើបធ្វើឲ្យអញ្ញាធោព្រមបង្កើតគណៈកម្មការជំនាញគណៈកម្មការចំពោះកិច្ចមួយបើកការស្រាវជ្រាវទាញស្រាវជ្រាវរੋឲ្យបានឃើញពួកអ្នកដែលនៅពីក្រោយខ្នងនៃបញ្ហាបាញ់ប្រហារមនុស្សប្រជាពលរដ្ឋទាំងអស់ណាដែលបានជួបជ័យដល់កម្រិតនោះគឺដោយសារការចូលរួមរបស់ប្រជាពលរដ្ឋបានយើងទទួលបានជោគជ័យដូច្នេះហើយរឿងបញ្ហាជំរុញឲ្យពួកហ៊ុនសែនសប្តាហ៍នេះងាកមកធ្វើការស្ដារលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងដើរតាមគោលការណ៍អភិបាលកិច្ចល្អទោះតែយើងចូលរួមមកបានផុសផុលដោយករណីឧទាហរណ៍នៅក្នុងខេត្តប្រសិទ្ធអនុអញ្ចឹងបើយើងមិនចូលរួមទៅស្រាក់ស្រាំទេប្រកបណាហ៊ុនសែននឹងបន្តដំណើរទៅមុខទោះជាគេមើលឃើញថាហ៊ុនសែនបដិការអីយ៉ាងណាក៏ដោយក៏យើងមើលឃើញថាហ៊ុនសែននឹងមិនថយក្រោយទេផ្ទុយទៅវិញបើសិនជាហ៊ុនសែនឃើញសម្ពាធប្រជាពលរដ្ឋច្រើនហើយគាត់នឹងអាចវិលមករកការសម្របសម្រួលហើយចំណែនពូអញ្ចឹងខ្ញុំកណាមុននឹងបន្តការជជែកនេះបន្ថែមសូមប្តីប្រគុណធិតធម៌រស់ប៊ុនថនស្រង់ព្រះធរៈរេការរបស់ប្តីប្រគុណប្រជាតកាវត្តវត្តពូវត្តពុទ្ធវិញ្ញាណមួយច្រឡំពីវត្ត
វិតសំនៅក្នុងទីក្រុងប៉ារីសព្រះអង្គបានមានធរណីការយ៉ាងច្បាស់អំពីការបណ្ដុះមនសិការស្មារតីស្នេហាជាតិប៉ុន្តែការផ្ដល់ទស្សនៈយោបល់ជុំវិញបញ្ហាមនសិការស្នេហាជាតិយ៉ាងណានោះខ្ញុំកណាមិនទាន់ប្រគិនពលវលាទៅប្តីប្រគុណធេតៈធម្មរោបន្ថនទេដោយសារប្រវត្តិមានប្តីប្រគុណខឹមមណាបាននិមន្តចូលមកវិញហើយខ្ញុំកណាសូមប្រគិនទៅប្តីប្រគុណសង្កបាឡូខឹមមណាសូមព្រះអង្គជួយធ្វើការចំណាប់អារម្មណ៍ជុំវិញការចោទប្រកាន់ថាបើសិនជាសហគមន៍អឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធមែននោះមិនមែនជាកំហុសរបស់រដ្ឋាភិបាលក្រុងភ្នំពេញមិនមែនជាកំហុសរបស់នាយករដ្ឋមន្ត្រីទេតែជាកំហុសរបស់លោកសំនឹងស៊ីដែលដាក់ពាក្យបណ្ដឹងទៅសហគមន៍អឺរ៉ុបហើយនឹងសំនឹងស៊ីនោះដែលចាក់ចុចញុះញង់សហគមន៍អឺរ៉ុបនោះឲ្យធ្វើការដកប្រព័ន្ធអនុគ្រោះពន្ធតើប្រដ្ឋប្រគុណមើលឃើញថាសំនឹងស៊ីមានអត្តពលទៅពញ្ជាសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកហើយអ្វីដែលហ៊ុនសែនថាមិនមែនជាកំហុសរបស់រដ្ឋាភិបាលហ៊ុនសែនជាកំហុសរបស់លោកសំនឹងស៊ីតែនឹងមានទិលហេកោពុតណាខ្លះដែលប្រដ័យប្រគុណអាចធ្វើការឈលពញ្ចាំងបានចំពោះទស្សនៈនេះគឺខ្ញុំណាសូមរដ្ឋធានីនិមន្តកណាបណ្ដាសូមថ្វាយគុំព្រះអង្គទីព្រះអង្គហើយក៏ដូចជាព្រះសង្ឃព្រះអង្គគឺថាពុទ្ធណាអរគុណសូមជម្រាបពរដល់លោកញាតព្រះជាពរដ្ឋពុទ្ធបរិស័ទទាំងអស់គ្នាដោយសេចក្តីរាប់អានថ្ងៃនេះខ្ញុំគណៈធម៌ភាពបានចូលរួមសារជាថ្មីជាមួយព្រះអង្គគ្រូលោកគុណពីព្រះអង្គហើយតកតងទៅនឹងប្រធានបទនេះគឺល្អតតមែនតែនហើយដូចជាតម្រូវការរបស់ប្រជាពលរដ្ឋប្រជាកសិករខ្មែរយើងទូទាំងប្រទេសដែលកំពុងតែជួបពិបាកការតែគាត់បានធ្វើស្រូវរួចហើយហើយគាត់បានទទួលផលមកតិចតួចសំតាមការចំណាយទៅលើការគាត់បានចូលរួមនៅក្នុងវិស័យកសិកម្មស្រូវកនេះហើយតកតងនឹងប្រធានបទនេះទៀតសោតក៏បងគ្រូបានផ្លេចនៅរឿងប្រតិការថ្មីដែលលោកណាកូណាក៏បានដឹងដែរតកតងទៅនឹងសហគមន៍អឺរ៉ុបដែលគេបានផ្ដល់នៅប្រព័ន្ធអនុគ្រោះពន្ធដល់ប្រទេសកម្ពុជាយើងក៏ឡងទៅហើយមកដល់ពេលនេះដោយសារថាអាជ្ញាធរហ៊ុនសែនដឹកនាំសពថ្ងៃមិនព្រមគោរពទៅនឹងច្បាប់ទម្លាប់ផ្សេងផ្សេងនៅក្នុងប្រទេសជាពិសេសមិនព្រមគោរពតាមលទ្ធិជាធិបតេយ្យសេរីភាពប្របែកគ្រប់យ៉ាងដល់ប្រជាពលរដ្ឋលហើយបានជាសហគមន៍អឺរ៉ុបគេបានអនុម័តច្បាប់ថ្មីដើម្បីដកនៅប្រព័ន្ធអនុគ្រោះពន្ធមកវិញហើយប្រព័ន្ធអនុគ្រោះពន្ធនេះយើងតែងតែឮគ្នានិយាយតគ្នាថាកូតាគឺបានន័យថាប្រព័ន្ធអនុគ្រោះពន្ធហើយផ្ដល់រាល់ទំនិញគ្រប់យ៉ាងទាំងអស់ដែលនាំមកទីផ្សារអឺរ៉ុបនេះលើកលែងតែអាវុធដែលភាសាអង់គ្លេសថា everything but arms ហើយហៅកាត់ថា EBA ការដែលគេដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះគឺមូលហេតុជាអតិភិបហើយធំចម្បងគឺមកពីរដ្ឋាភិបាលសប្ដាហ៍ថ្ងៃ
អាជ្ញាធរសប្ដីនេះក្រោមការដឹកនាំរបស់លោកហ៊ុនសែននេះមិនបានគោរពនៅលទ្ធិប្រជាធិបតេយ្យឲ្យបានពេញលេញហើយជាពិសេសគឺមិនបានគោរពនៅច្បាប់ពាណិជ្ជកម្មអន្តរជាតិហើយគេបានលាក់ដាក់លក្ខខណ្ឌនៅក្នុងនោះគឺការគោរពសិទ្ធិមនុស្សគោរពច្បាប់ការងារជាដើមឡាក់មូលហេតុបែបនេះហើយបានធ្វើឲ្យសហគមន៍អឺរ៉ុបគេបានផ្ដាច់នៅប្រព័ន្ធអនុគ្រោះពន្ធដោយសារថាយើងមិនព្រមធ្វើតាមលក្ខន្តិកៈដែលគេបានដាក់ឲ្យកន្លងទៅមិនមែនមកពីកតាគណៈបកសង្គ្រោះជាតិមកពីកតាលោកសំរស៊ីនោះឡើយគឺកតាមកពីខ្លួនឯងផ្ទាល់គឺអាជ្ញាធរហ៊ុនសែននេះដែលមិនព្រមគោរពច្បាប់អន្តរជាតិដែលគេបានដាក់លក្ខន្តិកៈឲ្យហើយមួយទៀតតាក់ទងទៅនឹង EBA នេះជាសោតកាលណាបើគេអនុវត្តទៅហើយវាមានកតាប៉ះពាល់ជាច្រើនដល់ដល់ប្រជាពលរដ្ឋខ្មែរយើងហើយក៏វាមានកតាប៉ះពាល់ដល់គូសាតកូលហ៊ុនដល់បកពួកតកូលហ៊ុនផងដែរមិនមែនតែប៉ះពាល់តែប្រជាពលរដ្ឋទេកតាទី1គឺប៉ះពាល់តកូលហ៊ុនតែកតាទី2ក៏ប៉ះពាល់មន្ត្រីដៃជើងរបស់ក្រុមគូសាតកូលហ៊ុនហើយកតាទី3គឺដល់ប្រជាពលរដ្ឋកតាទី4គឺដល់ឈ្មោះចិនដែលរុស្ស៊ីជាមួយនឹងរបបដឹកនាំសព្វថ្ងៃហ្នឹងនេះកតាប៉ះពាល់អញ្ចឹងវាមិនមែនមកពីគណៈបព្វប្រឆាំងឬក៏ដូចជាលោកសំរស៊ីនោះឡើយគឺមកពីអាជ្ញាធរហើយមិនប្រមក៏ពាណិជ្ជកម្មអន្តរជាតិតែ EBA បានដាក់ដាក់ខណ្ឌអត់ឡើយទៅនឹងសំណួរដែលគណៈឆ្លើយអពុគុណប្តីប្រគុណចុះបើសិនជារដ្ឋាភិបាលរបស់របបគ្រូហ៊ុនពេញដឹកនាំដោយសម្តេចអគ្គមហាសេនាបតីដែលជួស៊ីចូហ៊ុនសែនសម្ដែងនេះល្បីសម្ដំប៉ុន្តែបើសិនជាគិតវិលមកធ្វើការគោរពគោលការណ៍នឹងគឺមិនមែនសហគមន៍អឺរ៉ុបគេបង្ខំទេមិនមែនគេចាក់កន្លុះនាយករដ្ឋមន្ត្រីឯងសហគមន៍អឺរ៉ុបនៅពេលដែលផ្ដាល់កូតាប្រពន្ធអនុគ្រោះពន្ធនឹងគឺនៅពេលនោះគឺមានការព្រមព្រៀងគ្នាជាដៃគូនយោបាយដៃគូសេដ្ឋកិច្ចហើយព្រមព្រៀងគោលការណ៍សំខាន់3ធំទី1គឺលំហលទ្ធិប្រជាធិបតេយ្យអោយបើកទូលាយដល់អង្គការសង្គមស៊ីវិលទី2គឺពង្រឹងគោលការណ៍អភិបាលកិច្ចល្អអភិវឌ្ឍប្រទេសឱ្យមានចីរភាពទី3គឺការគោរពសិទ្ធិមនុស្សអោយប្រជាពលរដ្ឋខ្មែរគ្រប់រូបបញ្ចេញសិទ្ធិរបស់គាត់បញ្ចេញមតិរបស់គាត់ហើយឲ្យគាត់មានសិទ្ធិទាំងសិទ្ធិសេដ្ឋកិច្ចសិទ្ធិអប់រំសិទ្ធិនយោបាយហើយសហគមន៍អឺរ៉ុបនៅពេលនេះតម្រង់ទិសអោយរដ្ឋាភិបាលដែលរៀបចំខ្លួនថ្មីថ្មងក្នុងប្រទេសសម្បូរអភិវឌ្ឍន៍គឺទីចង់បានទីចង់ឃើញអានឹងហើយបើសិនជារដ្ឋាភិបាលបានព្រមព្រៀងដោយខ្លួនឯងហើយមិនបានគោរពទៅវិញមិនក៏យើងលើឃើញថារដ្ឋាភិបាលហ៊ុនសែននឹងជួតប្រកាន់ថាសហគមន៍អឺរ៉ុបនឹងដាក់សម្ពាធមិនមែនក្នុងនាមជាដៃគូហើយបើយើងមើលក្នុងទម្រង់ដើមគឺព្រមព្រៀងគ្នាថាព្រមព្រៀងរវាងភាគីទាំងពីរបើសិនជាមើលនៅក្នុងក្រមរបស់ EU គឺគេផ្ដល់ឲ្យជាង40ប្រទេសលើពិភពលោកគឺគេផ្ដល់ឲ្យ Least Development Country LCD អញ្ចឹងប្រទេសណាដែលមានការអភិវឌ្ឍតិចតួចគឺទទួលបានប្រព័ន្ធអនុគ្រោះពន្ធដូចគ្នាប៉ុន្តែព្រមទៅតាមលក្ខខណ្ឌប្រទេសនីមួយៗអញ្ចឹងប្រទេសកម្ពុជាព្រមលក្ខខណ្ឌទាំង3ដែលខ្ញុំកណ្ដាលបានរៀបអំបញ្ញមិននេះក្នុងករណីបើរដ្ឋាភិបាលនឹងគោរពគោលការណ៍នឹងបានត្រឹមត្រូវហើយគោរពបានពេញលਿੰងល្អតើអ្នកណាអ្នកបានផលកណ្ដាលសូមរដ្ឋមន្ត្រីនិមន្តកណ្ដាលតើតើត្រឹមបែប EBA
អបអ៊ី EBA នេះគឺតកតនថាទឹកព្រមព្រៀង EBA នេះគឺមានលក្ខណ្ឌរបស់គេដោយឡែកទៅជាសហគមន៍អឺរ៉ុបនេះអបអ៊ីអឺរ៉ុបនេះគេមិននឹងគេបដអវ័យឲ្យទៅប្រទេសដែលកំពុងអភិវឌ្ឍនៅតាមប្រទេសដែលនៅលីវៀតណាមទៀតប្រទេសត្រង់នោះមានកម្ពុជាមានណាកម្ពុជាជាដើមនេះគឺគេមានលក្ខណ្ឌបណ្ឌិតលក្ខណ្ឌទៅគឺក៏រូបសិទ្ធិបន្តុកនឹងនឹងក៏រូបស្បាប់ការងារនឹងជាមូលដ្ឋានសំខាន់ដែលគេចង់បានអញ្ចឹងហើយកាលណាបើយើងមិនរូបតាមកិច្ចព្រមព្រៀងប្រឈមនឹងការរកវិញដល់ន័យថាគេបាត់ទូអន្តរជាតិយកនឹងជំនាញទី1គឺថាតាំងពីមុនគេមិនពីមុនគេគិតថាយើងព្រមព្រៀងគ្នារូបយ៉ាងនេះគេដល់ហើយយើងក៏នឹងទៅពីពីដល់ចុចអវិជ្ជាគឺត្រង់ថាកាលណាបដកគឺផលប៉ះពាល់វាតែងតែកើតមានពីទូទៅគឺតែងតែកើតមានចំពោះប្រទេសដែលកំពុងអភិវឌ្ឍហើយកត្តាវិជ្ជមានត្រង់ថាពេលដែលយើងគោរពកិច្ចព្រមព្រៀង EBA នេះបានល្អបានន័យថានាំមកនៅផលប្រយោជន៍ច្រើនយ៉ាងដល់ប្រទេសដែលកំពុងអភិវឌ្ឍទី1គឺសម្រួលដល់ប្រជាពលរដ្ឋប្រទេសនីមួយទៅមួយជាពិសេសប្រជាពលរដ្ឋប្រទេសកម្ពុជាយើងដែលភាគច្រើនសុទ្ធតែជាពលរដ្ឋក្រីក្រហើយភាគច្រើនសុទ្ធតែជាកម្មករកសិករអញ្ចឹងការណាបើគេសម្រួល EBA នឹងទៅហើយមានរោងចក្រហាក់គ្រាសច្រើនធ្វើការរស់ស៊ីប្រកបមុខរបរនៅក្នុងប្រទេសទៅគឺវាធ្វើឲ្យប្រជាពលរដ្ឋយើងនឹងមានការងារធ្វើនេះការណាបើមានការងារធ្វើវាជួយកាត់បន្ថយភាពក្រីក្រក្នុងគ្រួសារព្រោះជាកាត់បន្ថយភាពក្រីក្រចំពោះបុគ្គលម្នាក់ៗផងដែរហើយមិនត្រឹមតែជួយដល់ប្រជាពលរដ្ឋខ្មែរប៉ុណ្ណឹងទេវាជួយដល់ទៅដៃគូវិនិយោគទុនដូចជាចិនជាដើមដែលតែងតែលក់អានរ៉ material វត្ថុធាតុដើមមកដល់ខ្មែរយើងអញ្ចឹងក៏ចិនហ្នឹងក៏បានចំណេញមួយចំនួនធំដែរហើយមួយទៀតជួយដល់ឈ្មួញកដាលដែលស៊ីដៃគូជាមួយនឹងរោងចក្រអាគ្រានហើយមួយទៀតគឺចំណេញដល់បុគ្គលដែលតែងតែធ្វើឬក៏បង្កើតនៃការលាយថតតៃមួយថាការស៊ីសុខលីស៊ីលុយកាក់លើតក្រតអានឹងនិយាយរួមមកសុទ្ធតែជាផលប្រយោជន៍ណាសុទ្ធតែជាផលប្រយោជន៍បានមកដល់ជាបរិវត្តក៏ដូចជាដល់ប្រទេសជាតិខ្មែរយើងដែរគឺគូចិត្តមនុស្សជាតិដែរយើងប្រកគ្រប់តាមកិច្ចប្រវៀនទីដែលឡាយយើងមិនប្រកគ្រប់តាមកិច្ចប្រវៀនទីគឺមានបញ្ហាប្រឈមជាច្រើនហើយការណាក៏មានបញ្ហាប្រឈមដល់ជាប្រវត្តអត់ការងារធ្វើការតែច្រើនអានផលវិបាកប្រកបជានឹងមានការឡើងយ៉ាងច្រើនសេដ្ឋកិច្ចមិនអាចទៅតាមបានពេលអនាគតប្រកបអរគុណប្រដៅគុណសង្កបលគំនិតណាមែនទែនសម្លេងប្តីប្រគុណអ្នកអធិប្បាយបានល្អប៉ុន្តែទោះនឹងប្រព័ន្ធសេវាអ៊ីនធឺណិតខាងនៃប្តីប្រគុណប្រហែលជាអ៊ីនធឺណិតខ្សោយទើបសម្លេងបុកមុខខាង
ផ្សាយចេញនឹងគឺខ្សោយមែនទែនហើយចុះញាតិញោមស្ដាប់យកខ្លឹមសារបានចំណុចណាក៏សូមធ្វើការត្រិះរិះពិចារណាឥឡូវខ្ញុំកណ្ដាលចង់ប្រគល់ពីវេលានេះទៅប្រដេកប្រគុណធិតៈធម្មរស់បុណ្យធនវិញម្ដងខ្ញុំកណ្ដាលបានតាមដានមើលកាលពីព្រឹកឃើញថាប្រដេកប្រគុណធិតៈធម្មរស់បុណ្យធនបានចូលរួមធ្វើការផ្សព្វផ្សាយជាមួយនឹងព្រះគ្រូចារតកាប្រដេកប្រគុណមហាថេរហ៊ុនផេនព្រះអង្គមានបច្ចុប្បន្នដល់ទៅ96ព្រះវស្សាទៅហើយហើយពេញមួយជីវិតរបស់ព្រះអង្គគឺព្រះអង្គបានបូជាព្រះជីវិតរបស់ព្រះអង្គនឹងព្រះសាសនាហើយនឹងការបណ្ដុះឲ្យក្មេងនឹងមានមនសិការស្នេហាជាតិខ្ញុំគណៈចង់លើកជាយោបល់ពីប្រគិនទៅលើកជាសំណើជាមតិឲ្យប្រដេកគុណជួយបច្ចេកទៅលើបញ្ហាពីរបញ្ហាទី1ប្រដេកគុណមានការចាប់អារម្មណ៍ច្រើនណាស់ចំពោះការបណ្ដុះមនសិការជាតិហើយលោកបានធ្វើទាំងសំណេរទាំងការទេសនាគ្រប់ពេលឆាន់ម្ដងម្ដងគឺប្រដេកគុណមិនភែនដែលនៅព្រះអង្គស្ងៀមនេះគឺព្រះអង្គតែងតែមានព្រះតេរដីកាកាន់បរិស័ទជាប្រចាំនឹងឃើញថាព្រះអង្គបណ្ដោះមនសិការនឹងយូរណាស់មកហើយតែព្រះអង្គទៀតឃើញតែជាជាជាមួយនឹងប្តីប្រគល់មានភេនព្រឹកមិននេះចំណុចណាដែលសំខាន់សម្រាប់ការចូលរួមដាស់ស្មារតីដល់ពុទ្ធបរិស័ទរឿងទី1រឿងទី2ប្តីប្រគល់ធិតាធម៌រូបបន្ថានតែព្រះអង្គលើឃើញថាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនគោរពតាមគោលការណ៍របស់សហគមន៍អឺរ៉ុបតើភាគីណាអ្នកខាតភាគីណាចំណេញហើយប្រសិនបើគោរពតើអ្នកណាអ្នកចំណេញពិតប្រាកដតាមរដ្ឋនីយមន្តបានគុំជាថ្មីទៀតចំណត់ព័ត៌មានញាតិពុទ្ធបរិស័ទទាំងអស់ប្រឹកមិញខ្ញុំកណាបានផ្សាយព័ត៌មានថានឹងផ្សាយ live ផ្ទាល់ជាមួយនឹងព្រះអង្គមិនទេហើយដូចបានការសន្យាអញ្ចឹងរសៀលថ្ងៃនេះនៅស្រុកបារាំងខ្ញុំកណាបានផ្សាយជាមួយនឹងព្រះអង្គមិនទេតាក់ទងទៅនឹងវប្បធម៌សាសនាមនសិការឬក៏ស្មារតីជាតិដូច្នេះអ្វីដែលខ្ញុំកណាសូមចែករំលែកប្រគិនចំពោះញាតិជូនអលបករណាគ្រប់ព្រះអង្គជូនដល់ញាតិញោមក៏និយាយជារឿងចំណុចមួយដែលខ្មែរយើងស្ទើរតែបាត់មនសិការបាត់ស្មារតីជាតិឧទាហរណ៍ក្នុងសម័យកាលនៃការចូលមកធ្វើទូតព្រះអង្គទ្រង់មិនពេញមិនបានបញ្ជាក់ថាបលោកឯកអគ្គរដ្ឋទូតណាមួយទេប៉ុន្តែលោកអាចជាង10ឆ្នាំមុនហើយគឺបើខ្ញុំកណាមិនច្រឡំទេប្រហែលជាក្នុងសម័យកាលលោកហោណាំហុងហើយបានដាក់ប្រកាសតបតាយព័ត៌មាននិយាយថាពិធីចូលឆ្នាំខ្មែរនៅទូតប្រករណ៍នេះគឺមាន3គឺថាចូលឆ្នាំខ្មែរយើងចឹងហើយក៏ប៉ុន្តែយកពិធីចូលឆ្នាំចិនយួននោះក៏ជាថាជាការចូលឆ្នាំរបស់ខ្មែរដែរចំពោះព្រះអង្គគ្រូមិនភេនលោកយល់ឃើញថាទាំងអស់នឹងហើយដែលជាយូណូបនីយកម្មឬយើងហៅថាវៀតណាមបនីយកម្មគឺថាចង់ប្រែរូបវប្បធម៌រំលាយវប្បធម៌ជាតិសាសរបស់ខ្លួននឹងឲ្យទៅជាយួនទីដើមហើយភ្ជាប់ជាមួយនឹងរឿងជាតិក្រុមឧស្សាហកម្មនិងសិប្បកម្មដែលមានការប្រកាសជាអលរិទ្ធសកស្រាយឲ្យគឺចូលពីតាមចិននៅក្នុងក្រសួងហ្នឹងក្រុមអធិបតីភាពរបស់ចោមប្រសិទ្ធហើយស្ថាប័នផ្សេងៗមួយចំនួនទៀតគឺថាមានការស្នើសុំត្រាបៀទៅក្រុមហ៊ុនដើម្បីឲ្យពលិទ្ធហ៊ានមន្ត្រីយោធាក្រុមអវ៉ាតរបស់ខ្លួនស្ថិតក្នុងគោលបំណងលើកទឹកចិត្តឲ្យចូលរួមការពារសន្តិសុខសវត្ថិភាព
ហើយព្រះអង្គគ្រូងឿនសេនក៏បានឆ្លុះបញ្ចាំងថាទាំងអស់ហ្នឹងមកពីខ្វះមនសិការស្មារតីជាតិនោះឯងដែលថាយករូបភាពនៃការចូលឆ្នាំចិនក៏ប៉ុន្តែខាងក្រោយនៃក្លឹបការចូលឆ្នាំចិនហ្នឹងជាការប្រមូលផ្ដុំបញ្ចុះបញ្ចូលបង្កើតទៅជាវៀតណាមមោពនីយកម្មគឺប្រែឲ្យទៅជាវៀតណាមជាដើមដូច្នេះខ្ញុំកណាបានពិភាក្សាជាមួយនឹងព្រះអង្គគ្រូច្រើនទាក់ទងរឿងបញ្ហាវប្បធម៌ជាតិសាសន៍របស់យើងហើយដែលអ្នកដឹកនាំខ្មែរយើងកំពុងតែលងលក់ហើយន័យដែលសំខាន់មួយទៀតនោះគឺថាប្រថាបានជាតិមួយចំនួនគឺថាបាត់បង់ស្មារតីបាត់បង់មោទនភាពជាតិហើយក្នុងស្រុកបារាំងក៏ដោយនៅសហរដ្ឋអាមេរិកក៏ដោយកាលណាគេបានធ្វើយោធាបានធ្វើប៉ូលីសទាហានក្នុងនាមអ្នកការពារជាតិហ្នឹងគឺគេមានមោទនភាពណាស់ចំពោះស្រុកយើងវិញគឺយកអាយកសំខាន់តំណាងជាតិរបស់ខ្លួនហើយទៅបំរើថៅកែទៅបំរើដូចថាមានជនទៅបំរើអ្នកមានស័កអ្នកមានលុយអីជាដើមដែលទទួលយកសំណុកសំណែងពីគេនោះដោយសារបាត់នៅស្មារតីជាតិហើយវប្បធម៌ដែលគេកំពុងតែសកស្រាយដើម្បីបំពេញខ្មែរយើងតថ្ងៃនេះគឺវាមានវប្បធម៌ពៀនទាវតែវប្បធម៌ជាសមាធិវប្បធម៌និទានភាពជាដើមហើយវប្បធម៌និទានភាពនេះគឺវាចាក់ឬចាក់គួយយ៉ាងជ្រៅទាក់ទងជាមួយនឹងសិទ្ធិមនុស្សដែលថារដ្ឋាភិបាលបំផ្លាញសិទ្ធិមនុស្សក៏បំផ្លាញឆន្ទៈរបស់ប្រជាពលរដ្ឋធ្វើបាបអ្នកកសែតសម្លាប់អ្នកវិភាគនយោបាយដល់3សម្លាប់ប្រកងអីជាដើមជាដើមឧទាហរណ៍ថាអ្នកវិភាគនយោបាយដល់3ដែលខ្មែរយើងទុកថាជាអ្នកប្រាជ្ញប្រចាំជាតិគឺឧត្តមបណ្ឌិតកែមលីនោះហើយវប្បធម៌នៃគុណភាពនឹងហើយដែលវាប្រជុំវាប្រមូលផ្ដុំគឺគ្មានទុះបីបើយើងក៏លេចមើលពីរឿងនៃថាការគម្រាមកំហែងរបស់មេដឹកនាំមកលើប្រជាពលរដ្ឋនឹងចំពោះអ្នកនយោបាយគណៈបកប្រឆាំងគឺមានបញ្ហាប្រជាធិបតេយ្យរបស់ខាងក្រមតានិយាយបន្តិចមិនគឺទីដែលដូចជាលោកគុំមកបញ្ចេញរឿង TPA រឿងដែលគេអនុវត្តអនុគ្រោះគុណរិញផ្ដាច់ការអនុគ្រោះគុណនឹងក៏ត្រូវតាមអន្តរលោកកាន់កំភ្លើងជាប់នឹងក៏ត្រូវគេចាប់ដាក់ពុកដែរដល់ហើយអ្នកដែលនយោបាយណាដែលកម្មជើងគណៈបកប្រឆាំងទៅកម្មជើងគណៈបកដឹកនាំប្រទេសកម្មជើងគណៈបកទេពេលទី TPP នឹងសូមបីគម្រាមកំហែងរកបាញ់សម្លាប់មេដឹកនាំគណៈបកប្រឆាំងមេដឹកនាំគណៈបកប្រជាជាតិហើយជាប្រមាថយ៉ាងណានឹងវប្បធម៌ពាលាដែលគេធ្វើបលើខ្មែរយើងនោះគឺបានកាត់ចេញពីអ្នកនយោបាយដឹកនាំបច្ចុប្បន្ននោះតែគ្មានអន្តរជាតិមនសិការជាតិនោះឯងនេះហើយដែលខ្ញុំកណាពិភាក្សាទូទួលព្រះអង្គគ្រូមានទេមនៅលើដែលខ្ញុំកណាបានរៀបរាប់ក្នុងខែមកនេះហើយខ្ញុំកណាក៏សង្កេតឃើញថាព្រះអង្គគ្រូមានទេមប្រសងចាស់ទូមួយព្រះអង្គជាពហុសោតជាប្រសងដែលបណ្ដុះមនសិការស្មារតីគឺជាគំរូសម្រាប់ព្រះសង្ឃជាន់ក្រោយនេះគឺអ្វីដែលខ្ញុំកណាអាចសង្ខេបសំខាន់សំខាន់បានមកប៉ុណ្ណឹងហើយចំពោះការដែលព្រះអង្គទូទួលទូខ្ញុំកណាថាបើសិនជាយើងគោរពលក្ខខណ្ឌការអនុគ្រោះគុណហើយដើម្បីទុកការអនុគ្រោះគុណនឹងឲ្យនៅសម្រាប់ប្រយោជន៍ខ្មែរយើងនឹងគឺថាអ្នកដែលបានផលគឺប្រជាប្រដ្ឋខ្មែរហើយក្រៅពីប្រជាប្រដ្ឋខ្មែរគឺអ្នកដែលបានផលនោះគឺហ៊ុនសែនក៏បានផលពីនឹងដែរចំណែកតមិនមែនគេអនុគ្រោះគេផ្ដាច់ការអនុគ្រោះគុណទៅ
្របតែអឺរ៉ុបនឹងគេបាត់ផលប្រយោជន៍គេគឺមិនមែនចឹងទេសហភាពអឺរ៉ុបនឹងគេមិនបាត់ផលប្រយោជន៍ទេការដែលគេឲ្យចាក់អនុគ្រោះពន្ធបើយើងគិតមើលទៅគេខាតជាតិគេផងប៉ុន្តែអានេះជាការជាប្រពន្ធចែករំលែកដែលលោកហ៊ុនតែនគណៈបកប្រជាជនតែងតែនិយាយនោះប្រពន្ធចែករំលែកគឺថាគេចង់ឲ្យយើងបានល្អចង់ឲ្យយើងមានសិទ្ធិសេរីភាពចង់ឲ្យយើងដើរទាន់សម័យចង់ឲ្យយើងបានការអភិវឌ្ឍត្រឹមត្រូវនោះគឺគេសុខចិត្តអត់យកពន្ធពីយើងបានន័យថាគេខាតជាតិរបស់គេហើយជាប្រាំតប៉ុន្តែអានេះជាស្អីជាចិត្តមេត្តាធម៌របស់គេគេដូចថាគេมันមានផលប្រយោជន៍អីគេដែលគេយកលែងអនុគ្រោះពន្ធពីយើងតែអញ្ចឹងហើយដែលខ្ញុំកណាយនិយាយថាបើយើងមានអនុគ្រោះពន្ធហ្នឹងគឺរាជយើងបានផលប្រយោជន៍ហើយបានផលប្រយោជន៍មួយទៀតហ្នឹងគឺលោកហ៊ុនសែនគាត់បានដែរបានយ៉ាងម៉េចបានត្រង់ថាគាត់ជាមេដឹកនាំដែលស្រឡាញ់ផលប្រយោជន៍ជាតិការពារផលប្រយោជន៍ជាតិថាអណត្តអសោភនៃថាចង់ឲ្យប្រទេសបានអភិវឌ្ឍហើយបើសិនជាគាត់នៅរំដំគឺគាត់ជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រមេដឹកនាំផ្ដាច់ការហើយដែលបំផ្លាញផលប្រយោជន៍ប្រទេសបំផ្លាញផលប្រយោជន៍ជាតិបន្ថែមលើអ្វីដែលគាត់បានបំផ្លាញមកហើយណាហើយបើគាត់នៅតែបំផ្លាញតទៀតគឺថាបំផ្លាញបោកនិងបំផ្លាញគឺកិត្តិយសគេឈ្មោះរបស់គាត់ទីបំផុតទៅហ្នឹងវាមានអីគឺថាបើទីបំផុតបើមិនដកកប់ទីបញ្ចប់បើមិនកប់វាស្អុយនឹងឯងតែប៉ុណ្ណឹងហើយស្អុយគេឈ្មោះស្អុយកិត្តិយសផ្លាត់ទៅយកអលែងថាការដឹកនាំខុសទៅជាមួយនឹងអញ្ចឹងថាអនាគតរបស់ប្រទេសកម្ពុជាហ្នឹងគឺវាមានបញ្ហាអញ្ចឹងហើយគាត់ក៏វាជួបគ្រោះសម្រាប់ជីវិតរបស់គាត់ដែរគាត់មានគុណសម្បត្តិខ្លះដែលគាត់បានជួយប្រជាប្រដ្ឋប៉ុន្តែអាគុណវិបត្តិដែលគាត់បានធ្វើហ្នឹងក៏វាច្រើនដែរដូច្នេះហើយដើម្បីឲ្យល្អក៏សូមឈប់កសាងធ្វើអាក្រក់លោកបំបត្តិគុណវិបត្តិកសាងគុណសម្បត្តិឡើងវិញទៅក្នុងនៃខលោកថាបើយើងយល់ថាខុសហើយយើងឃើញខុសកាយកំហុសហើយនឹងជាផ្នែកមួយនៃសពរោះហើយចឹងគឺណាសង្ខេបប៉ុណ្ណឹងចុះកណ្ដាលសូមទុកពីវេលានេះពេញគុំសពរួចទៀតណាអរគុណប្តីប្រគុណថេតៈធម៌រួមបន្ថនសូមចម្រើនពរដល់ញាតិញោមអ្នកដែលតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់នាទីទី44នេះគឺប្រព័ន្ធអ៊ីនធឺណិតរត់3អង្គមិនបានទើបមើលទៅឃើញពភិករបស់ព្រះអង្គថេតៈធម៌រួមបន្ថននៅនឹងថ្កល់ហើយមិនអាចសេរីចេញទៅខាងព្រះអង្គណាបានទាំងអស់ហើយឃើញព្រះអង្គសង្កបាលោកគុណមណាលោកមុនចេញក៏មែនទែនរូបផ្ទៀងលោកគ្រូខឹមមណានៅពីក្រោយដល់ពីលោកគ្រូរួចបន្ថានអត់ដើមើលទៅឃើញប្រឡោះភ្លូបណ្ដោយខ្ញុំមណាថ្មព្យាយាមជជែកពីព្រះអង្គអ៊ីនធឺណិតដើរបានស្រួលដោយសារអ៊ីនធឺណិតយើងនឹងខ្សោយហើយដល់ដាក់3ព្រះអង្គជាទូទៅគឺជាការសាកល្បងលើកទី3ហើយនៅពីនេះ3ព្រះអង្គ4ព្រះអង្គគឺអ៊ីនធឺណិតរត់អរួយណ៎ហើយចុះញាតិញោមស្ដាប់សម្លេងបានលឺធម្មតាខ្ញុំកណាថ្មចង់ចូលរួមមតិយោបល់បន្ថែមទៅលើព្រះធរណីការរបស់ប្តីប្រគុណថេតៈធម្មរុបន្ទន់បើសិនជារដ្ឋាភិបាលក្រុងភ្នំពេញបានគោរពគោលការណ៍ពេញលិញល្អទៅលើកិច្ចព្រមព្រៀងនៃសហគមន៍អឺរ៉ុបជាមួយនឹងរដ្ឋាភិបាលកម្ពុជានៅពេលនេះខ្ញុំកណារមើលឃើញថាអ្នកដែលទទួលបានផលចំណេញជានយោបាយគឺរដ្ឋាភិបាលរបស់លោកហ៊ុនសែនអ្នកដែលទទួលបានផលចំណេញជាសេដ្ឋកិច្ចគឺបានទាំងពីរភាគីបានទាំងប្រជាពលរដ្ឋខ្មែរហើយនិងរដ្ឋាភិបាលខ្មែរ
សហគមន៍អឺរ៉ុបគឺបានក្នុងទំនាក់ទំនងការទូតនិងទំនាក់ទំនងសេដ្ឋកិច្ចរបស់គេខ្លះដែរព្រោះវាមានទៅមានមកប៉ុន្តែមិនមានវិសាលភាពធំដោយការផ្ដល់ទីផ្សារអយរបស់សហគមន៍អឺរ៉ុបមកលើប្រជាពលរដ្ឋខ្មែររដ្ឋាភិបាលខ្មែរទេបើសិនជាគោរពគោលការណ៍នេះបានពេញលេញយើងឃើញថាគោលការណ៍នៃការអភិវឌ្ឍជាតិឲ្យមានចំណូលកម្រិតខ្ពស់មធ្យមនៅឆ្នាំ2030គឺរដ្ឋាភិបាលអាចដើរដល់គោលការណ៍នឹងប៉ុន្តែបើសិនជារដ្ឋាភិបាលមិនបានគោរពគោលការណ៍នៃកិច្ចព្រមព្រៀងរបស់សហគមន៍អឺរ៉ុបឲ្យមាន EBA នេះទេប្រហែលជាគោលបំណងនៃគោលនយោបាយជាតិបង្កើនសេដ្ឋកិច្ចឲ្យបាននៅឆ្នាំ2030អាចនឹងប្រជាដូច្នេះហើយខ្ញុំកណាអាត្មាសូមធ្វើការផ្ដល់ជាមតិយោបល់ទៅតាមរយៈការបញ្ចេញមតិសាធារណៈនៅលើវេទិកាបណ្ដាញសង្គមសាធារណៈនេះជូនទៅរដ្ឋាភិបាលថាគួរតែធ្វើការពិចារណាដើម្បីឲ្យផែនការអភិវឌ្ឍជាតិ2030នេះបានសម្រេចគោលបំណងដល់ពុំដូច្នោះទេផែនការអភិវឌ្ឍជាតិគោលការណ៍ផែនការជាតិ2030នេះមិនអាចប្រជាមួយធំទេมันអាចជំរុញឲ្យបានទេគឺប្រជាហើយបើសិនជារដ្ឋាភិបាលនឹងបន្តការគោរពគោលការណ៍នេះឲ្យបានពេញលេញអាត្មាមើលឃើញថាលក្ខណៈចំណេញគឺរដ្ឋាភិបាលចំណេញក្នុងលក្ខណៈតាទូតមានមុខមានមុខល្អហើយទទួលបានផ្លែផ្កានឹងច្រើនដែរក៏ប៉ុន្តែបើសិនជារដ្ឋាភិបាលធ្វើឆ្លោះធ្លុយមិនបានគោរពទៅតាមគោលការណ៍នឹងទេបាត់ទី1គឺកិត្តិយសការទូតនៅលើអន្តរជាតិបាត់ទី2សេដ្ឋកិច្ចហើយបើបាត់ទាំងអស់នេះហើយគោលការណ៍នៃការអភិវឌ្ឍជាតិ2030គឺប្រជាធិបតេយ្យធំមកនឹងដែលយើងរងគ្រោះហើយមួយទៀតបើសិនជារដ្ឋាភិបាលឆ្លាស់ធ្លុយមិនបានកែតម្រង់ទុនពលវិលាគោរពគោលការណ៍ EBA នេះទេខ្ញុំកណាអាត្មាមើលឃើញថាអ្នកដែលរងគ្រោះដោយចំពោះហើយដោយផ្ទាល់យ៉ាងលឿនរហ័សគឺកម្មករកម្មការិនីអ្នកទី2គឺកសិករអ្នកទី3គឺដៃគូជំនួយធំធំរបស់រដ្ឋាភិបាលហ៊ុនសែននេះត្រូវបាត់រួមចាក់ចឹងខាតទាំងអស់មិនមែនខាតតែលើកសិករកម្មករកម្មការិនីដែលជាបុរសខ្មែរទេគឺវាខាតដល់ភាគីជំនួយធំធំដែលមានលទ្ធភាពផ្ដល់ជំនួយជួយឲ្យហ៊ុនសែនយកលុយធ្វើយុទ្ធនាការនឹងធំណាអញ្ចឹងខ្ញុំកណាអាត្មាគិតថាហ៊ុនសែនគូតើចាប់ផ្ដើមធ្វើការពិចារណាវិលមរូការរៀបចំប្រព័ន្ធនយោបាយតាមបែបគោលការណ៍ទៅតាមច្បាប់រដ្ឋធម្មនុញ្ញនិងគោរពទៅតាមគោលការណ៍សហគមន៍អឺរ៉ុបដែលបានផ្ដល់ឲ្យក្នុងគោលការណ៍ EBA អញ្ចឹងខ្ញុំកណាសូមបន្ថែមមតិយោបល់បន្តិចដោយសារពលវិលាហើយនិងប្រព័ន្ធអ៊ីនធឺណិតនេះគឺឃើញត្រឹមតែប្រភពប្តីប្រពន្ធទៅតាមរឿងបន្ថែមខ្ញុំកណាសូមប្រទានពលវិលាទៅប្តីប្រគុណខឹមបណ្ណាសូមព្រះអង្គជួយបាទបញ្ចេញជាមតិយោបល់បន្ថែមជុំវិញបញ្ហានេះថាតើប្រសិនជារដ្ឋាភិបាលខ្មែរឆ្លោះធ្លុយចំពោះបញ្ហាស្ដារលទ្ធិប្រជាធិបតេយ្យនេះប្រជាពលរដ្ឋអាចមានការខឹងសម្បាទៅលើភាគីណាតើប្រជាពលរដ្ឋអាចខឹងទៅលើភាគីគណៈបកប្រឆាំងឬក៏ខឹងទៅលើស្ថាប័នរដ្ឋនិងរដ្ឋាភិបាលគណៈរដ្ឋនីយមន្តតើតើតើនឹងបញ្ហាជារួមថាផលប៉ះពាល់ក្រោយពីគាត់បានទទួលនៃការដកប្រព័ន្ធអនុគ្រោះពន្ធពីសហគមន៍អឺរ៉ុបនេះទៅវារួមថាអ្នកដែលទទួលរងឥទ្ធិពលទី1គឺកម្មកកម្មការនីឯបតបមកគឺអញ្ញាធម៌ដឹកនាំសប្បាយនេះហើយហើយតែអ្វីដែលគាត់មានណាបដិវេតកម្មទៅលើប្រព័ន្ធនៃការដកអនុគ្រោះពន្ធនោះគឺរដ្ឋាភិបាល
រដ្ឋាភិបាលគឺជាអ្នកដឹកនាំគឺជាអ្នកគ្រប់គ្រងប្រទេសកម្ពុជាទាំងមូលអញ្ចឹងទេធម្មតាទេអ្នកដែលគ្រប់គ្រងទេត្រូវតែមានគោលនយោបាយសមស្របអបដើម្បីរិះរកមកជួយបាយក៏ដូចជាយន្តការដោះស្រាយជួយគុណប្រជាពលរដ្ឋឲ្យពួកគាត់ទទួលបាននៅការងារប្រព័ន្ធការងារមកវិញក៏ដូចជាទទួលបានប្រាក់កម្រៃប្រាក់ចំណូលពីប្រភពនៃការងារផ្សេងៗមកវិញអ្វីដែលគាត់ត្រូវមានការខឹងសម្បារនោះគឺអ្នកគ្រប់គ្រងទៅណាអញ្ចឹងរបបដែលមានការគ្រប់គ្រងហើយมันមានតម្លាភាពมันមានកណនិយភាពហើយมันមានការអាណត្តិអសូរដល់ពជារាស្ត្រខ្លួនឯងគឺតែងតែទទួលបានផលផលមកវិញគឺការมันគោរពมันស្រឡាញ់ពីពជាបរតហើយជាម្ចាស់ប្រទេសរបស់ខ្លួនឯងនេះកត្តាទី1ហើយកត្តាទី2កាលណាបើពជាបរតគាត់មិនសប្បាយចិត្តក៏ក៏បាត់មកតែនេះអត់មានអាយុតាមសេចក្ដីវិញគឺជាបងដែលនឹងស្រុកទីច្រើនបាត់មកហើយបើទីទីរកការនោះអ្នកអ្នកកាលទៅតាមទៅមកហើយទៅតាមឯងមិនចឹងពីរបចឹងគឺសារបស់បងអូនអស្រ័យទៅអាផ្លៃទៅពេលអត់តែតែវាប្រចាំឯកានរបស់អបគុណប្រពន្ធសង្កបាលគមនាដោយសារបញ្ហាអ៊ីនធឺណិតយូររបស់វងនេះគឺមិនកម្រើប្រភពរបស់ប្រពន្ធថេតៈធម្មរូបបន្ថនទេខ្ញុំកណាសូមការយុយលចំពោះការរារូរបស់ប្រពន្ធអ៊ីនធឺណិតនេះពីបកណាប្រពន្ធម្ចាស់ទាំងពីរផងហើយសូមការអធិស្ឋានពីយើងជនរួមជាតិដែលបានចូលរួមតាមដានស្ដាប់ការផ្សាយបន្តទៅរបស់ខ្ញុំកណាថ្មទាំងបីផងនេះគឺអ៊ីនធឺណិតមិនអនុគ្រោះទេខ្ញុំកណាថ្មសូមអធិស្ឋានមិនបញ្ចប់ការផ្សាយត្រឹមនេះមិននឹងបញ្ចប់សូមប្រសិទ្ធពរបងប្អូនមកផ្សព្វផ្សាយកណាគុណចាស់ទាំងពីរផងសូមព្រះអង្គជួយប្រសិទ្ធិសេចក្តីសុខចម្រើនគ្រប់ទិសទីរាត្រីហើយសូមឲ្យមានជនរួមជាតិមេត្តាករលេខនៅមានបញ្ហាជាតិហើយយើងបន្តរួមគ្នាដើរលើមេគីប្រជាធិបតេយ្យហើយសហការធ្វើការឲ្យបានល្អហើយរក្សាសាមគ្គីភាពផ្ទៃក្នុងជាមួយនឹងប្រជាធិបតេយ្យដូចគ្នាព្រោះយើងជាជនរួមជាតិរួមគ្រួសារដូចគ្នាបើមិនជាយើងទាំងអស់គ្នាបង្កបញ្ហានេះដែលរងគ្រោះគឺពួកយើងនិងជាតិសាសន៍របស់យើងដូច្នេះយើងត្រូវបន្តចូលរួមធ្វើដំណើរក្នុងមេគីប្រជាធិបតេយ្យដើម្បីទាមទារនិងស្ដារលទ្ធិប្រជាធិបតេយ្យរបស់ EBA ដើម្បីបានផលប្រយោជន៍ដល់កម្មករកសិករកម្មករកម្មការីនៅក្នុងប្រទេសរាជាណាចក្រកម្ពុជាខ្ញុំកណាថ្មសូមនមស្ការលានិងចម្រើនពរលាបានសំឡេងនៅលើធំដែរទេកណាប៉ុណ្ណាមុខមិនដើរចឹងបញ្ចប់ការផ្សាយនេះចា៎